គេដេញទៀតលើកឆ្នាំងទៅវាឆៅសំឡនោះបានគេឲ្យឈ្មោះភូមិសំឡឆៅមួយទៅនៅរឿងពិតអាត្មាចេះពីអាដាមតានឹងដែរណាហ្នឹងរឿងពិតចង់និយាយថាគំនិតឃ្លាំងគំនិតវប្បធម៌មរតកវប្បធម៌របស់យើងអញ្ចឹងបានឈ្មោះភូមិស្រុករបស់យើងដែលមានពីដើមគឺផ្សារភ្ជាប់ទៅនឹងប្រវត្តិសាស្ត្រនៅក្នុងហ្នឹងភូមិសាស្ត្រក៏នៅក្នុងហ្នឹងដែរដូនតាយើងលោកដាក់ឈ្មោះមួយមួយមកគឺសិតមានរឿងរ៉ាវផ្សារភ្ជាប់នឹងទាំងអស់សូមបីនិមិត្តសញ្ញាតាមខេត្តក្រុងអាយដល់លោកជំទាវហើយញោមអញ្ជើញទៅខេត្តផ្សេងផ្សេងណាទៅកលែកឃើញមានខេត្តមួយមួយគឺមាននិមិត្តសញ្ញាដូចខេត្តក្រចេះអញ្ចឹងក្រចេះហ្នឹងមកអំពីក្រចេះក្រចេះប្រើកបីកបីអញ្ចឹងខេត្តហ្នឹងពីដើមមានកបីច្រើនណាដល់កបីច្រើនអញ្ចឹងអ្នកប្រាជ្ញយើងដូនតាយើងដាក់ឈ្មោះខេត្តដាក់ឈ្មោះក្រចេះទៅដល់បារាំងគេមកដាក់វាមិនដឹងពាក្យក្រចេះស្អីមិនដាក់ក្រាតទីមកទៅអង្គប៉ិតអីពាក្យបារាំងណាអាហ្នឹងជាបញ្ហាមួយដែរនឹងខេត្តហ្នឹងសបោកបីអញ្ចឹងបានយើងទៅខេត្តក្រចេះចូលទៅគឺនិមិត្តសញ្ញាតែឡើងមិនដឹងមិនទេពីមុនគេដាក់រូបកបីខេត្តសបោកបីហ្នឹងវាមានពងសោមរូបអីក៏ពងសោមនឹងវាមានប្រវត្តិមានរឿងរ៉ាវតកតឹងនឹងភូមិសាស្ត្រតកតឹងរឿងប្រវត្តិសាស្ត្រហើយអ្នកប្រាជ្ញយើងឯដំលោកជំទាវខ្ញុំកណាអាត្មាពេលខ្លះអានសភៅនឹងដូចមោទនភាពមែនតែនរហូតដល់គាត់ទៅសេរឿងព្រេងតកតឹងរឿងភូមិសាស្ត្រគាត់ទៅសេជារឿងព្រេងឲ្យយើងអានហើយយើងអានទៅពរោះផងបកប់នៃប្រវត្តិសាស្ត្រនៅក្នុងនឹងភូមិសាស្ត្រនៅក្នុងនោះដូចភ្នំកងរៃអប់រំនៅក្នុងនឹងទៀតតែនឹងអញ្ចឹងបានជាការបើកវគ្គបង្រៀនអាចារ្យនេះគឺជាការប្រមូលចងក្រងនៅមរតកវប្បធម៌មរតកគំនិតរបស់ដូនតាយើងឲ្យបានគង់វង្សដែលយើងគួរប្រើពាក្យថាធនធានគំនិតណាខ្មែរយើងមានធនធានគំនិតនឹងខ្ពង់ខ្ពស់ណាស់យើងប៉ុន្តែយើងចេះតែបាក់បោះបង់កាលណាមានគំនិតអីលើកឡើងសំបីអ្នកសិក្សាស្រាវជ្រាវមួយចំនួនបច្ចុប្បន្នហ្នឹងកាលណានិយាយឡើងតាមទ្រឹស្ដីរបស់អ្នកប្រាជ្ញប្រទេសនេះប្រទេសនោះហើយចុះយើងអ្នកប្រាជ្ញយើងមកគង់នេះសំដាយសង្ឃរាជជួនណាត់មិនក៏មិនព្យាយាមរំលឹកផងអាតែហ្នឹងណាអ្នកប្រាជ្ញយើងប្របាទជ័យវរ្ម័នទី7ពុពៈបរោះខ្មែរយើងពីសម័យមុនលោកមានគុណច្រើនណាទ្រឹស្ដីរបស់ខ្មែរដូនតាខ្មែរយើងតាមពិតខ្មែរយើងជាប្រទេសដែលបង្កើតកំណត់ហើយផ្សាយនៅកំណត់ទៅប្រកាន់ប្រទេសដទៃប៉ុន្តែយើងអត់ព្យាយាមរំលឹកឯងកាលណាបើលើកឡើងណូអ្នកប្រាជ្ញនេះសូក្រាតអារីស្តូតចេញមកអ្នកប្រាជ្ញយើងទុកមកដុំនិងអ្នកស្រាវជ្រាវមួយចំនួនខ្ញុំណាចេះរំលឹករឿងនឹងដែរគួរបើនិយាយទៅកាលណាបើយើងចេះឲ្យតម្លៃចេះលើកកម្ពស់តម្លៃអ្នកប្រាជ្ញរបស់ខ្មែរយើងបានណាអានឹងជាមូលធម៌មួយទ្រទ្រង់សង្គមយើងដែរវប្បធម៌កតញ្ញូណាកាលណាខ្មែរយើងចេះឲ្យតម្លៃចេះដឹងគុណណាតនឹងហើយគឺវប្បធម៌កតញ្ញូនឹងទ្រទ្រង់សង្គមយើងឲ្យខ្លាចទៅជាសង្គមមួយមានសុខសន្តិភាពតែប្រសិនបើបាត់បង់វប្បធម៌កតញ្ញូនឹងទេអត់បានទេសូម្បីនៅសម័យជ័យប្របាទជ័យប្រមាណទី7ព្រះអង្គអាដាមលោកជំទាវចាំណាលើកម្ដងហើយលើកមិនលើកម្ដងទៀតចុះអ្នកប្រវត្តិសាស្ត្រគេសិក្សាស្រាវជ្រាវទៅថាមូលហេតុកត្តាសំខាន់4បណ្ដាលឲ្យខ្មែរយើងនៅសម័យនោះមានការរីកចម្រើនទី1
វប្បធម៌កតញ្ញូហ្នឹងកូនចៅមនុស្សទូទៅទាំងអស់ដឹងគុណអិសរជនណាអ្នកដែលមានគុណសម្បត្តិសម្រាប់ជាតិអ្នកដែលមានគុណសម្បត្តិសម្រាប់សាសនាហ្នឹងគឺនាំគ្នាទ្រទ្រង់នឹងតែម្ដងឲ្យតម្លៃគោរពគោរពខ្លាំងមែនតើនឹងវប្បធម៌កតញ្ញូកូននៅក្នុងគ្រួសារចេះគោរពឪពុកម្ដាយឡើងទៅរហូតសិលធម៌សង្គមសាយទៅគ្រប់ទីកន្លែងទាំងអស់នឹងកតាទី1កតាទី2វប្បធម៌សីលគុណសីលគុណហ្នឹងគឺរបៀបរបបនៃការរស់នៅហ្នឹងកូនមនុស្សនៅក្នុងសង្គមរបៀបដើរណាតាក់ទងរឿងបដិសន្តារកិច្ចមិញហ្នឹងឃើញចាស់ទុំទៅពីដើមអត់ទេក្មេងៗឃើញចាស់ទុំដើរជិះកង់ចុះទៅលើកង់ជួនកាលដើរដូចគ្នាគាត់ឱនមួកនៅលើក្បាលដោះមួកគោរពចាស់ទុំណាហ្នឹងពីសម័យអាដាមនៅពីក្មេងប្រហែលសំបីខ្ញុំគណៈអាត្មាភាពនៅពីក្មេងក៏មានអញ្ចឹងដែរនៅណែតែហ្នឹងវប្បធម៌សីលគុណហ្នឹងគឺរបៀបរបបនៃការរស់នៅហ្នឹងគឺមានតម្លៃខ្ពង់ខ្ពស់ណាស់កូនខ្មែរយើងចេះទ្រទ្រង់ចេះរសាប៉ុន្តែឥឡូវអត់ទេជួនកាលប្រសងមុនតែមិនស្រួលតាមផ្លូវបើកឡានមិនស្រួលចេះទឹកដាក់លោកទៅណាវាមានអញ្ចឹងអាដាមណាយើងបារម្ភតែនឹងដែរហើយក្មេងៗចំនួនតាមស្រួលបង្ហោះម៉ូតូឃើញប្រសងហ្នឹងៀបលេងផងពីប្រមាថផងណាតែហ្នឹងអាហ្នឹងជាលក្ខណៈប្រូតូកូលហ្នឹងបដិសន្តារកិច្ចពីដើមអ្នកប្រាជ្ញយើងដូនតាយើងលោកត្រត្រង់ណាស់វប្បធម៌សីលគុណសីលធម៌មិនមែនសំដៅទៅលើរបៀបនៃការទៅសមាធិសិលប៉ុណ្ណឹងទេគឺរបៀបរស់នៅតាំងពីដើរហើរឡើងទៅចេះបើកបរគោរពច្បាប់ចរាចរណ៍ឡើងទៅហ្នឹងកត្តាទី2កត្តាទី3បណ្ដាលឲ្យខ្មែរយើងមានការរីកចម្រើនដោយសារការឲ្យតម្លៃនៅលទ្ធិអិសីសម្ដៅលើការឲ្យតម្លៃលើកកម្ពស់ដល់ធនធានមនុស្សហ្នឹងធនធានមនុស្សដែលមានសមត្ថភាពមានចំណេះដឹងទាំងធនធាននៅក្នុងសាសនាទាំងធនធាននៅក្នុងសង្គមចេះឲ្យតម្លៃចេះផ្ដល់កិត្តិយសហើយយើងមើលប្រវត្តិសាស្ត្រខ្មែរយើងមុនសម័យលង្វែកព្រះរាជាគ្រប់ព្រះអង្គស្ទឹងគ្រប់ព្រះអង្គកាលណាបើឮថាអ្នកប្រាជ្ញនៅទីកន្លែងណាព្រះរាជាលោកចិត្តសុខចិត្តធ្វើដំណើរតាមដំរីតាមសេះទៅស្រាវជ្រឺរកអ្នកប្រាជ្ញនឹងមកតែម្ដងយកមកហើយនឹងទាំងប្រសងទាំងកុហងលុកធ្វើបដិសន្តារកិច្ចផ្នែកខាងផ្លូវអាមីសឧបត្ថម្ភទំនុកបំរុងអាហារភោជនអត់ឲ្យខ្វល់ទេទុកឲ្យអ្នកប្រាជ្ញនឹងសិក្សាបញ្ចេញនៅគំនិតដើម្បីបម្រើផលប្រយោជន៍សង្គមនិងសាសនាណែនៅសម័យប្រវត្តិសាស្ត្រយើងណានឹងក្រោយក្រោយមកទៀតណាតាំងពីសម័យមុនមករហូតដល់សម័យព្រះបាទជ័យវរ្ម័នទី7ក្នុងសតវត្សទី11ចន្លោះ13ហ្នឹងរហូតមកទៀតអង្គស័ក្តិយើងលោកឲ្យតម្លៃណាទី4លទ្ធិអេសូអេសូគឺស្អីសំដៅលើសមត្ថភាពរបស់កងទ័ពកងទ័ពហ្នឹងមានសុខភាពល្អទាំងផ្នែកផ្លូវកាយកាយវប្បកម្មហាត់ណាស្ពតជំនាញសុខភាពផ្លូវកាយនឹងគឺរឹងប៉ឹងហ្នឹងកាយនឹងគឺវឹកហាត់ដល់កំពូលនឹងដើម្បីការពារបរណភាពទឹកដីនេះកតា4អញ្ចឹងបានសរុបសេចក្តីមកពិធីការបដិសន្តារកិច្ចអីទាំងអស់ហ្នឹងតាក់ទងរឿងអមីសការឧបត្ថម្ភទំនុកបម្រុងផ្នែកខាងផ្លូវអមីសក្តីហើយជាពិសេសធម្មបដិសន្តារហ្នឹងការផ្ដល់ជាគណិតទស្សនៈទានការអប់រំ
ដើម្បីបង្ហាញផ្លូវដល់មនុស្សនៅក្នុងសង្គមឲ្យលះបង់នៅអំពើអាក្រក់សាងនៅអំពើល្អនឹងហើយគឺធម្មបដិសន្ធារៈអញ្ចឹងដើម្បីឲ្យពិធីកម្មនឹងល្អបដិសន្ធារកិច្ចនឹងប្រព្រឹត្តទៅបានល្អអាចារ្យត្រូវមានសមត្ថភាពត្រូវមានគុណធម៌ត្រូវយល់អំពីរបៀបរបបនៃការធ្វើបដិសន្ធារកិច្ចសម្បីវិធីមង្គលការក៏ដោយវិធីបន់បូជាសពក៏ដោយគឺត្រូវចេះគ្រប់គ្នាតែម្ដងឥឡូវតកទៅរឿងការបួសដើម្បីបញ្ចប់សំណួរព្រះអង្គដែលលើកឡើងការបួសមិនមែនជារឿងមួយងាយទេព្រះលោកថាទុបបជាងទុរភិរមង្គការបួសជាការក្របំផុតនឹងនៃទូទៅបួសហើយក្រប៉ុន្តែក្រជាងការបួសគឺការត្រេកអរត្រូវអញ្ចឹងរឿងហ្នឹងគឺចង់និយាយថាការបួសហ្នឹងមិនមែនជារឿងងាយប្រមាណទេត្រូវការលះបង់ការសប្បាយត្រូវការលះបង់សម្ភារៈនិយមអីហ្នឹងគ្រប់បែបយ៉ាងទាំងអស់បួសហើយទៅទៀតក្រជាងការបួសគឺការត្រេកអរត្រូវនៅក្នុងពុទ្ធសាសនានឹងនៃទូទៅសម្រាប់អ្នកបួសដោយឡែកការបួសសម្រាប់មុខភ្លើងសម្រាប់មុខភ្លើងនៅលោកអ្នកប្រាជ្ញយើងលោកថាត្រូវមានឧបជាប៉ុន្តែពីដើមក៏មិនពីដើមកន្លែងខ្លះនេះពេលបច្ចុប្បន្នជួនកាលយកម្ចាស់ខ្លះបំបួសប្រសង់ដែរណាអានឹងខុសអត់ត្រូវទេនឹងរហូតដល់គាត់ហ៊ានបួសបំបួសប្រសង់ឲ្យសិលដល់ប្រសង់ដោយសារគាត់មិនយល់ណាអញ្ចឹងតែនឹងយើងគួរគិតដែរប្រសង់យើងនៅតាមបណ្ដាវត្តនានាលោកមានភាសាភ្នោះបួសនឹងក៏លោកអាចធ្វើជាឧបជាទៅបីបួសមុខភ្លើងក៏ដោយនឹងក៏ត្រូវតែឲ្យឧបជាជាប្រសង់ហើយការបួសនឹងវាមានលក្ខណៈ2ទី1ប្រសិនបើស្ថានភាពខ្លះជុំការនៅឆ្ងាយពីវត្តមិនមានសីមាកម្មអីស្រួលបួលទេនឹងយល់ទៅតាមស្ថានភាពនឹងដែរអាចបួសនៅទីកន្លែងណាមួយជាសរណៈឋានទីកន្លែងគោរពបូជាទៅអាចបំបួសមុខភ្លើងអីបានតែហ្នឹងណានឹងប៉ុន្តែសំខាន់គឺបួសមុខនៅមុខព្រះនៅវិហារក៏ជាការល្អមែនតើពីព្រោះនៅក្នុងវិហារមានសីមាអីត្រឹមត្រូវយើងរៀបចំឲ្យបានស្រួលបួលទៅនឹងឲ្យសិតរឿងបដិសន្ធារកិច្ចហើយសិតរឿងវិធីការទាំងអស់តាក់ទងរឿងការបួសតាក់ទងរឿងការហែនេះអីនឹងវាផ្សារភ្ជាប់នឹងមរតកវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់ដូនតាយើងនឹងដែលមានតម្លៃកាត់ថ្លៃអត់បានទេអញ្ចឹងបានពីដើមយើងមើលអ្នកប្រាជ្ញយើងលោកតែងចម្រៀងនិពន្ធចម្រៀងក៏ដោយសិតតែផ្សារភ្ជាប់នៅក្នុងនៃវប្បធម៌នៅក្នុងសាសនាហើយទឹកដៃអ្នកនិពន្ធពីដើមទាំងគំនិតអប់រំក៏នៅក្នុងនឹងទស្សនវិជ្ជាក៏នៅក្នុងនឹងការអប់រំក៏នៅក្នុងនឹងទំនាក់ទំនងរវាងមនុស្សប្រុសមនុស្សស្រីក៏នៅក្នុងនឹងប៉ុន្តែគាត់អត់មានសារចំហឯងគាត់ប្រកបនៃប្រកបនៃធៀបប៉ុន្តែក្មេងស្ដាប់ទៅអត់ទៅភ្លើកភ្លើនទេពីរស់មែនយើងស្ដាប់ពីដើមដឹងពីរស់ប៉ុន្តែអត់ដឹងនៃទៅរឿងអីផ្សេងទេដឹងពីរស់ធម្មតាប៉ុន្តែដល់ពេលយើងបច្ចុប្បន្ននេះយើងយកអត្ថន័យអ្នកនិពន្ធជំនាញពីសម័យដើមមកវិភាគមើលទៅសិទ្ធិនៃអប់រំហើយហើយនៃតំណែងនេះរវាងមនុស្សប្រុសមនុស្សស្រីយើងដឹងពេលបច្ចុប្បន្នយើងធំប៉ុន្តែដល់យើងនៅទៅអត់ដឹងទេអាថ្នឹងជាការខៀខាំងមួយអត់ឲ្យក្មេងភ្លើតភ្លើនទេអញ្ចឹងអ្នកនិពន្ធពីដើមភាកច្រើនគេប្រើនៃឧបមាណវិធីនៃបង្កប់សារបង្កប់ប៉ុន្តែយើងបច្ចុប្បន្នច្រើនសារចំហកណ្ណាបងនិយាយរឿងស្នេហាជុំកោចទៅឲ្យទៅម្ដងទៅឲ្យទៅតែម្ដងទៅដូចចឹងក្មេងវាចាប់ដើមវាខូចដោយសារអញ្ចឹងណាអញ្ចឹងដើម្បីទប់ស្កាត់នឹងអាចរន្ធនឹងគឺយើងតលប្រឹងទាំងអស់គ្នាហើយកុំឲ្យពឹងទៅលើសាសនាតែមុំមុខណា
នឹងជុំកាលសាសនាប្រសងលោកខំប្រឹងប៉ុណ្ណាក៏ដោយប៉ុន្តែបរិយាកាសនៅខាងក្រៅនឹងវាជះអតិពលមកខ្លាំងខ្លាំងពេកសួរថាប្រសងទប់ជាប់អត់ឥឡូវដូចបញ្ហាក្មេងតំណឹងអីឧទាហរណ៍អញ្ចឹងប្រសងលោកអប់រំធម្មតាអញ្ចឹងស្ដាប់ក៏ស្ដាប់ទៅឧទាហរណ៍អញ្ចឹងប្រសិនបើមិនស្ដាប់សួរទៅប្រសងអាចទៅប្រើវិធានការផ្លូវច្បាប់បានទេអត់ទេអាហ្នឹងទូនទីប្រសងមានតាមរយៈការអប់រំណាអត់មានបខិតបខំអត់ប្រើហិង្សាខុសទៀតនឹងហើយខ្ញុំណាអាត្មាមានប៉ុណ្ណឹងចុះហើយតាក់ទងរឿងខ្លឹមសារបធរទាំងពីរនេះខ្ញុំណាសរុបរួមតែម្ដងគឺអមិសបដិសន្តារកិច្ចក៏មានទូនទីសំខាន់ធម្មបដិសន្តារកិច្ចក៏មានទូនទីសំខាន់សរុបសេចក្តីមកបដិសន្តារកិច្ចនឹងយើងប្រែមកថាសម្ពួតឬក៏សំលៀកបំពាក់បិទបាំងនៅគេខ្មាស់ពេលណាដែលយើងស្គាល់យើងធ្វើបដិសន្តារកិច្ចនឹងបានត្រឹមត្រូវចំពោះភ្ញៀវចំពោះអ្នកដតីបានល្អអ្នកដតីគេស្លៀកសំពត់ឲ្យយើងចេញទៅគេសើអូបងបងពូពូមីងមីងបងប្អូនល្អណាស់ផ្ទះហ្នឹងគ្រួសារហ្នឹងសង្គមជាតិហ្នឹងល្អណាស់ចេះលើកដៃសំពះភ្ញៀវឲ្យយើងរក្សាមរតកវប្បធម៌របស់យើងនឹងជាសំពត់ណាតែបើសិនបើយើងមិនចេះរឿងហ្នឹងទេណាមានន័យថាដូចយើងអត់សំពត់ស្លៀកអញ្ចឹងនៅរឿងពិតបដិសន្តារកិច្ចប្រែមកថាសំពត់អាវចុងក្រោយគឺនៅតែនឹងអញ្ចឹងកាលណាយើងមានបដិសន្តារកិច្ចល្អតាមផ្លូវអមីតាមផ្លូវពធយើងនឹងមានសម្លៀកបំពាក់ល្អល្អស្លៀកពាក់ធ្វើឲ្យមានកិត្តិយសសេចក្តីថ្លៃថ្នូរនៅក្នុងសង្គមរបស់យើងអញ្ចឹងសាសនារបស់យើងក៏រីកចម្រើនសង្គមជាតិរបស់យើងក៏រីកចម្រើនតាមផ្លូវពីរហ្នឹងណាអញ្ចឹងមានប៉ុណ្ណឹងតកតឹងនិគមវចនៈហើយសូមបញ្ចប់សូមប្រគិនពើនឹងជូនពរដល់កណាគ្រប់ព្រះអង្គជាពិសេសជូនបុណ្យកុសលដល់អាដាមហឹមឆែមទេសរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងធម្មការនិងលោកជំទាវព្រមទាំងអាដាមលោកជំទាវទាំងអស់ជាថ្នាក់ដឹកនាំនៃក្រសួងហើយជាពិសេសញោមញោមជាអាចារ្យជាអាចារ្យនីដែលអញ្ជើញមកសិក្សានៅក្រមសិលធម៌អាចារ្យនៅថ្ងៃនេះសូមទទួលបាននៅសិរីសួស្តីជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយធម៌ពីប្រការដែលត្រង់ត្រង់មានគុណច្រើនណាស់ហុងបរនីជុនណាប្រតិបត្តិជាមេគីក្តីសុខរមនីបត់កាត់មីអេមួយកាតទូលដោយរបស់ឲ្យដោយចិត្តស្មងមនុស្សគ្រប់ប្រាណដែលចូលមកដល់នៅទីឋានធ្វើឲ្យគេបាន
សុខកាយចិត្តណាទីពីស្គាល់ច្បាស់ឋានៈមនុស្សទោះបីទៀបពុងចេញរិះគិតស្វាគមសំស័កណែឋានៈមិត្តញាតិផងគេពិតណាអើយបុលសា